តើបងប្អូនជាអ្នកលក់ទំនិញផលិតផលឬសេវាកម្មដឹងទេថាមនុស្សចូលចិត្តទិញប៉ុន្តែមនុស្សមិនចូលចិត្តត្រូវបានគេបង្ខំឲ្យទិញនោះទេជម្រាបសួរបងប្អូនអ្នកនេះការចូលរួមរបស់ខ្ញុំនៅថ្ងៃនេះគឺតាក់ទងទៅនឹងទីសាក្នុងក្នុងការលក់ចិត្តសាស្ត្រនៅក្នុងការលក់ដែលជាអត្តប្រយោជន៍ចែកជូនទៅកាន់បងប្អូនទាំងអស់គ្នាដែលជាម្ចាស់អាជីវកម្មឬក៏បងប្អូនដែលជាអ្នកលក់នៅបណ្ដាក្រុមហ៊ុនណាមួយបងប្អូនមានដឹងទេថាគឺមនុស្សជាទូទៅចូលចិត្តទិញប៉ុន្តែពួកគាត់មិនចូលចិត្តអ្វីដែលត្រូវបង្ខំឲ្យគាត់ទិញនោះទេបងប្អូនធ្លាប់បានដើរនៅក្នុងផ្សារទំនើបឬក៏ទីប្រជុំជនណាមួយទេជាពិសេសនៅក្នុងផ្សារទំនើបបងប្អូនធ្លាប់បានពេលដែលដើរចូលនៅក្នុងផ្សារទំនើបមានគេចែកគតិបណ្ឌនិយាយអំពីផលិតផលនេះផលិតផលនោះមកកាន់បងប្អូនហើយអស់ពីមួយទៅមួយតើបងប្អូនមានអារម្មណ៍បែបណានៅពេលនោះខ្ញុំជឿជាក់ថាអារម្មណ៍របស់បងប្អូននៅពេលនោះគឺមិនមែនជាអារម្មណ៍តិចនោះទេគឺជាអារម្មណ៍ដែលរំខានហើយបងប្អូនក៏មិនចាប់អារម្មណ៍ទៅលើគតិបណ្ឌនោះដែរហើយនេះកន្លែងនេះគឺចង់បញ្ជាក់ថាអ្នកដែលចែកគតិបណ្ឌទៅលើផលិតផលដែលឲ្យបងប្អូននោះគឺបងប្អូនមានអារម្មណ៍ថាគាត់កំពុងតែបង្ខំបងប្អូនបងប្អូននឹងមិនទិញឬក៏មិនចាប់អារម្មណ៍នោះទេមួយទៀតតើបងប្អូនធ្លាប់មានទទួលបានការហៅចូលទូរស័ព្ទមកកាន់បងប្អូនជាញឹកញាប់ដែរឬទេដែលគេខលមកជម្រាបសួរបងជម្រាបសួរបែបនេះបែបនោះខ្ញុំមានរឿងកិច្ចការបែបនេះចង់ពិភាក្សាជាមួយបងរំខានបងមួយនាទីពីរនាទីតើពេលនោះបងប្អូនមានអារម្មណ៍យ៉ាងណាគឺបងប្អូនមានអារម្មណ៍ថាគេកំពុងតែមករំខានបងប្អូនហើយបងប្អូននឹងនិយាយថាសុំទោសខ្ញុំមិនមានពេលច្រើនទេឬក៏បងប្អូនអាចឆ្លើយតបតាមរយៈការគួសមថាពេលនេះខ្ញុំរវល់ចាំពេលក្រោយអីផ្សេងផ្សេងហើយនេះការលក់បែបនេះគឺយើងហៅថាការដែលមិនចេះលក់គឺការលក់បែបវិធីសាស្ត្របង្ខំវាប្រៀបបានដូចដែលយើងព្យាយាមដេញអតិថិជនអតិថិជនពេលណាដែលយើងព្យាយាមដេញគឺគាត់កាន់តែរត់ហើយគាត់មិនចាប់អារម្មណ៍នៅផលិតផលឬក៏សេវាកម្មដែលយើងព្យាយាមរត់ដេញតាមមកគាត់នោះទេហើយនេះអ្វីដែលខ្ញុំចង់ចែករំលែកទៅកាន់បងប្អូនគឺវិធីសាស្ត្រនៅក្នុងការលក់ឬក៏ការធ្វើទីផ្សារចូលបងប្អូនធ្វើការលក់និងការធ្វើទីផ្សារកុំព្យាយាមប្រើវិធីសាស្ត្របែបបុរាណដូចនេះតទៅទៀតបងប្អូនព្យាយាមប្រើវិធីសាស្ត្រតាមបែបក្បួនខ្នាតបច្ចេកទេសឬក៏បែបវិជ្ជាជីវៈនៅក្នុងការលក់បែបប្រកបហើយនេះនៅក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកគំនិតឬក៏កលឹកខ្លះៗទៅកាន់បងប្អូនដែលជាអ្នកលក់បងប្អូនត្រូវតែដឹងអំពីវិធីសាស្ត្រនៅក្នុងការលក់ឲ្យបានច្បាស់លាស់មិនថាបងប្អូនជាអ្នកធ្វើទីផ្សារមិនថាបងប្អូនជាអ្នកលក់ឬក៏បងប្អូនជាម្ចាស់ជីវកម្មដែលលក់ផលិតផលឬក៏ទំនិញខ្លួនឯងនោះទេហើយនេះវិធីសាស្ត្រមួយដែលបងប្អូនត្រូវគិតគឺចូលកុំធ្វើខ្លួនឯងជាអ្នកលក់កន្លែងដែលថាចូលកុំធ្វើខ្លួនឯងជាអ្នកលក់គឺរូបភាពជាអ្នកលក់ជាទូទៅពេលដែលយើងប្រើរូបភាពខ្លួនឯងជាអ្នកលក់ទៅកាន់បុគ្គលណាម្នាក់ឬក៏អតិថិជនណាម្នាក់ក្នុងចិត្តរបស់អតិថិជនគឺតែងតែគិតបែបអវិជ្ជមានជានិច្ចម្នាក់នេះចង់បង្ខំខ្ញុំទិញម្នាក់នេះចង់ឲ្យខ្ញុំទិញតំណែងទៀតហើយម្នាក់នោះមើលទៅដូចចង់ព្យាយាមជំរុញឲ្យខ្ញុំទិញផលិតផលនេះផលិតផលនោះម្នាក់នេះចង់មករំខានមកតំណែងតំណងខ្ញុំទៀតហើយនៅពេលដែលអតិថិជនឬក៏មនុស្សមួយចំនួនដែលគេមើលមកកាន់បងប្អូនក្នុងរូបភាពជាអ្នកលក់ចូលអ្វីដែលយើងជាអ្នកលក់ប៉ុន្តែយើងមិនត្រូវប្រើរូបភាពជាអ្នកលក់យើងគួរតែប្រើរូបភាពជាអ្វីគឺរូបភាពជាអ្នកជំនាញមិនមែនរូបភាពជាអ្នកលក់ទេទោះបីជាបងប្អូនជាម្ចាស់អាជីវកម្មដែលមានតួនាទីជាអ្នកលក់ឬក៏បងប្អូនជាបុគ្គលិកដែលមានតួនាទីជាអ្នកលក់ឬក៏អ្នកធ្វើទីផ្សារក៏ដោយគឺបងប្អូនចូលប្រើប្រាស់រូបភាពបងប្អូនក្នុងការផ្សព្វផ្សាយឬក៏ក្នុងការលក់ជាអ្នកបែបជំនាញមិនមែនក្នុងរូបភាពបែបជាអ្នកលក់នោះទេព្រោះបងប្អូនដឹងស្រាប់ហើយថាចិត្តសាស្ត្រនៅក្នុងការលក់ឬក៏ក្នុងការតែងរបស់អតិថិជនពេលណាបងប្អូនបង្ហាញរូបភាពអ្នកលក់ធម្មតាឬក៏ជាអ្នកលក់ទៅកាន់ពួកគាត់អារម្មណ៍ដំបូងរបស់ពួកគាត់គឺឆ្លើយតបមកវិញថាយើងកំពុងតែយកផលិតផលនេះផលិតផលនោះបង្ខំឲ្យគាត់ទិញបែបនេះបែបនោះទោះបីជាបងប្អូនជាមិត្តភក្តិរបស់អតិថិជននោះក៏ដោយក៏អារម្មណ៍គាត់គឺនៅតែបែបនឹងដូចគ្នាហើយនេះចូលបងប្អូនកែប្រែវិធីសាស្ត្រក្នុងការលក់ឬក៏វិធីសាស្ត្រក្នុងការធ្វើទីផ្សារគឺតាមបែបអ្នកជំនាញខ្ញុំចង់បានន័យថាបើអ្នកលក់បើយើងខលទូរស័ព្ទទៅគេគេហៅយើងថាអ្នកលក់ប៉ុន្តែបើអតិថិជនខលមកយើងគេហៅយើងថាជាអ្នកជំនាញ
តើរូបភាពពីរនេះទទួលបានលទ្ធផលមួយណាលឿនជាងតើបងប្អូនចង់ឲ្យគេហៅបងប្អូនជាអ្នកលក់ហើយបងប្អូនខលទៅគេហើយគេបិទទូរស័ព្ទឬក៏គេខលមកណាត់ជួបបងប្អូនធ្វើការកក់ណាត់ជួបបងប្អូនក្នុងការប្រឹក្សាយោបល់ក្នុងនេះបងប្អូនជាអ្នកជំនាញទៅលើការលក់សេវាកម្មទំនិញឬក៏ផលិតផលអ្វីមួយហើយទីនេះបងប្អូនចូលបង្កើននៅវិជ្ជាជីវៈរបស់បងប្អូនឲ្យកើតជាជំនាញឲ្យខ្លះទៅជាអ្នកជំនាញជាពិសេសជំនាញនៅក្នុងការលក់ឬក៏ជំនាញនៅក្នុងការលើកឡើងអំពីផលិតផលអ្វីមួយជំនាញក្នុងការលក់សេវាកម្មអ្វីមួយអ្នកជំនាញគឺជាអ្នកលក់ដែលជាចំណុចមួយក្នុងការទាក់ទាញមនុស្សម្នាមកកាន់បងប្អូនហើយមួយទៀតសោកថាពេលណែបងប្អូនជាយើងប្រើវិធីសាស្ត្រនៅក្នុងការលក់ឬក៏វិធីសាស្ត្រក្នុងការធ្វើទីផ្សារតាមបែបបង្ខំ content ឬក៏មេតការនៃការផ្សព្វផ្សាយរបស់បងប្អូនក៏ចេញមករូបភាពបែបបង្ខំដូចគ្នាឧទាហរណ៍តាក់តងទៅនឹងដាក់តម្លៃហើយលើក banner លើក poster បែបនេះបែបនោះឬក៏បងប្អូននិយាយមកបង្ហាញពីភាពមើលទៅទម្រង់បែបបង្ខំប៉ុន្តែលទ្ធផលចុងក្រោយនៃការផ្សព្វផ្សាយនោះគឺបងប្អូនចង់ឲ្យគេទិញប៉ុន្តែរូបភាពដែលបងប្អូនបាទឬក៏វិធីសាស្ត្រដែលបងប្អូនធ្វើគឺវាប្រឆាំងជាមួយនឹង scenario ឬក៏របៀបរបបនៃដំណើរការក្នុងការទិញបងប្អូនត្រូវដឹងថាវិធីសាស្ត្រធ្វើយ៉ាងម៉េចឲ្យអតិថិជនបានទិញគឺវាជាជំហានដំបូងនៃផលិតផលដែលបងប្អូនបានលក់ហើយនេះអ្វីដែលបងប្អូនធ្វើក្នុងនាមបងប្អូនជាអ្នកលក់ឬក៏អ្នកធ្វើមេតការទីផ្សារបងប្អូនត្រូវដឹងពីរបៀបនៃការជំរុញបែបណាឲ្យអតិថិជនទិញបានន័យថា how to buy មិនមែនបងប្អូនបង្ហាញពីផលិតផលរបស់បងប្អូនបែបនេះបែបនោះទៅមុននោះទេផលិតផលរបស់បងប្អូនខ្លះមិនមែននិយាយថាផលិតផលបងប្អូនមិនល្អនោះទេផលិតផលបងប្អូនអាចជាផលិតផលដែលមានគុណភាពខ្ពស់ផលិតផលដែលមានសេរីថ្មីដែលទាន់សម័យបច្ចេកវិទ្យាទំនើបផលិតផលដែលមានរូបរាងសម្បូរបែបអីផ្សេងផ្សេងមិនមែនផលិតផលរបស់បងប្អូនដែលមិនមានគុណភាពនោះទេប៉ុន្តែវិធីសាស្ត្រឬក៏ technique នៅក្នុងការធ្វើទីផ្សារមេតការទីផ្សារនិងការលក់របស់បងប្អូនគឺវាមិនបានបង្ហាញអំពីប្រាប់ពីរបៀប how to buy ឬក៏របៀបដែលអតិថិជនអាចមកដល់នៅអ្វីដែលពួកគេចង់បានក្នុងការលក់របស់បងប្អូនបងប្អូនមិនអាចប្រើវិធីសាស្ត្របែបបុរាណដូចពីមុនដូចជាការកាក់ការខលទូរស័ព្ទសំពេ1នាទី2នាទីនោះទេប៉ុន្តែមិនមែនឲ្យបងប្អូនមិនប្រើប្រាស់ទូរស័ព្ទទៅណាទំនងទៅខាងអតិថិជននោះទេប៉ុន្តែជាទូទៅដំណាក់កាលនៃការខលទូរស័ព្ទគឺផ្ដើមចេញពីអតិថិជនបានជួបយើងនៅខាងក្រៅជាមុនសិនមិនថាជួបផ្ទាល់ឬក៏មិនថាជួបតាមរយៈការតាមដានភេរបស់បងប្អូនជួបតាមរយៈអ្វីដែលបងប្អូនបង្ហាញក្នុងនាមបងប្អូនជាអ្នកលក់បែបវិជ្ជាជីវៈទៅកាន់ពួកគាត់គាត់កំពុងជួបបែបនោះហើយមួយទៀតរហូតដល់គាត់ធ្វើការណាត់ជួបឬក៏គាត់ទៅជួបទៅដល់ showroom ឬក៏ទីកន្លែងឬក៏ទីតាំងនៃហាងឬក៏អាជីវកម្មរបស់បងប្អូនតែម្ដងហើយនេះកត្តាមួយដែលជួយឲ្យអតិថិជនទិញបងប្អូនដឹងថាមកពីអ្វីនោះទេគឺចិត្តគឺជាបច្ច័យនៅក្នុងការទិញហើយចិត្តក៏ជាចំណែកមួយដែលធ្វើឲ្យបងប្អូនមានការតំណែងតំណងជាមួយអតិថិជនហើយឈានទៅដល់ការលក់ហើយដូចនេះបងប្អូនត្រូវដឹងអំពីចិត្តសាស្ត្រក្នុងការលក់ចិត្តមានអាចតកតងទៅនឹងជំរុញចិត្តក្នុងការទិញចិត្តចាប់អារម្មណ៍ចិត្តសប្បាយរីករាយចិត្តមានមោទនភាពទៅលើអ្វីដែលបងប្អូនលក់អ្វីដែលបងប្អូនកំពុងបង្ហាញមិនមែនជាទម្រង់មេតការនៃការធ្វើទីផ្សារឬក៏ការលក់ដែលបង្ខំទៅកាន់អតិថិជននោះទេបងប្អូនធ្លាប់ឃើញការមេតការនៃការធ្វើទីផ្សារខ្លះគឺចេញមកបង្ខំអតិថិជនក្នុងរូបភាពបែបផ្សេងទៀតទោះបីជាគាត់ទិញទំនិញនោះក៏ដោយក៏គាត់នៅតែដកចោលអារម្មណ៍ថាគេត្រូវបានបង្ខំឲ្យគាត់ទិញហើយទីនេះការលក់បែបនេះវាមិនមានទិន្នផលឬក៏លទ្ធផលខ្ពស់នោះទេវាអាចបានដោយសារតែអតិថិជនគាត់អត់ជំរឿឬក៏ធ្លាក់នៅក្នុងសណ្ឋានរយោនៃការទិញឬនៅក្នុងការលក់របស់បងប្អូនហើយទីនេះចូលបងប្អូនប្រែខ្លាយវិធីសាស្ត្រក្នុងការធ្វើទីផ្សារវិធីសាស្ត្រក្នុងការលក់របស់បងប្អូនតាមបែបជំនាញហើយជំរុញចិត្តអតិថិជនទៅមុនចិត្តគឺជាបច្ច័យនៅក្នុងការទិញផលិតផលរបស់បងប្អូនបងប្អូនត្រូវគិតនៅកន្លែងនេះចិត្តបែបរីករាយចិត្តបែបរំភើបចិត្តបែបជំនាញចំណាប់អារម្មណ៍ចិត្តដែលមានមោទនភាពទៅលើអ្វីដែលបងប្អូនកំពុងបង្ហាញមិនមែនអស់ដៃឲ្យគេមកប្រដិញ្ញាដៃធ្វើកំត្រានោះទេបងប្អូនធ្លាប់ឃើញមេតការដែលគេធ្វើបែបនេះទេ
ក្នុងការធ្វើផ្សព្វផ្សាយនៅក្នុង social media មួយចំនួនដាក់សក់សក់គេចាប់ពុបប្រាប់មេដៃពុប scam លុយយកផ្លេតនេះវាមិនមែនជាចំណុចល្អនៅក្នុង scenario នៅក្នុងការលក់ទេប៉ុន្តែវាអាចថា comply ឬក៏តាក់ទាញប៉ុន្តែវិធីសាស្ត្រក្នុងការផ្សព្វផ្សាយមួយចំនួនតើវាអាចបង្ហាញពីគុណតម្លៃរបស់ផលិតផលនោះដែរឬអត់តើផលិតផលនោះវាអាចជះឥទ្ធិពលមកកាន់ការផ្សព្វផ្សាយដែរឬទេបើការផ្សព្វផ្សាយមានគុណតម្លៃគួរអាចបង្ហាញចំណាប់អារម្មណ៍មកថែមជំរុញការតាក់ទាញនៃអ្នកមើលឬក៏អតិថិជនគេឲ្យតម្លៃទៅលើផលិតផលរបស់យើងមានតម្លៃថ្លៃឬក៏ថោកឬក៏មានតម្លៃបែបនេះបែបនោះពេលណាដែលយើងបង្ហាញពីវិធីសាស្ត្រជំរុញទឹកចិត្តឲ្យអតិថិជនទិញគុណតម្លៃនៅក្នុងនោះការកាត់បន្ថយនៃការតថ្លៃគឺมันមាននោះទេបើន័យថាគាត់ពេញចិត្តរួចទៅហើយគាត់មិនសូវជាតថ្លៃនៅផលិតផលឬក៏ទំនិញរបស់បងប្អូននោះទេពីព្រោះថាអ្វីសោះពីវាបងប្អូនបានប្រាប់បង្ហាញគាត់រួចទៅហើយនៅក្នុងប្រតិបត្តិការនៃការផ្សព្វផ្សាយឬក៏ការលក់របស់បងប្អូនចំណល់អ្វីដែលគាត់បានឆ្ងល់គឺគាត់បានដឹងមុនរួចទៅហើយនៅក្នុងការផ្សព្វផ្សាយនៅក្នុងវិទ្យការនៃការផ្សព្វផ្សាយឬក៏ការលក់របស់បងប្អូនហើយនេះអ្វីដែលបងប្អូនគិតគឺចូលគិតអំពីវិធីសាស្ត្រនៅក្នុងការលក់បែបអ្នកជំនាញមិនមែនការលក់បែបបង្ខំនោះទេហើយនេះបងប្អូនអាចកលែកមកមើលពីបច្ចុប្បន្នភាពនៃការលក់ឬក៏ការធ្វើទីផ្សាររបស់បងប្អូនថាជ្រុងមួយណានៃយុទ្ធសាស្ត្រឬក៏ក្បួននៃការលក់របស់បងប្អូនស្ថិតនៅក្នុងនិន្នាការបែបណាហើយបបិសោនៃការលក់និងការធ្វើទីផ្សាររបស់បងប្អូនកន្លងមកតើបងប្អូនធ្លាប់ធ្វើទីផ្សារបែបបង្ខំដោយដូចអ្វីដែលខ្ញុំលើកឡើងខាងលើទេហើយវាទទួលបានលទ្ធផលដែរឬអត់ហើយវាជាឥទ្ធិពលទៅដល់ brandingនៃផលិតផលរបស់បងប្អូននោះកម្រិតណាហើយនេះចូលបងប្អូនគិតអំពីអ្វីដែលជាអត្ថប្រយោជន៍អ្វីដែលជាអត្ថភាពទៅកាន់អតិថិជនជាចម្បងមិនមែនបង្ខំឲ្យគាត់ទិញនោះទេមិនមែនបង្ខំឲ្យគាត់មកមើលបងប្អូននោះទេឧទាហរណ៍ថាបងប្អូនធ្វើការ display ឬក៏ផ្សព្វផ្សាយនៅផលិតផលរបស់បងប្អូននៅតាមទីសាធារណៈចូលបងប្អូនព្យាយាមធ្វើ scenario ចូលបងប្អូនជាតបតែចូលបងប្អូនធ្វើមេតិការនៃការផ្សព្វផ្សាយបែបណាឲ្យពួកគាត់បានចូលមកខ្លួនឯងជាជាងបងប្អូនទៅអស់ដៃទីមកខំគាត់ឲ្យមកមើលឲ្យមកទិញឬក៏ឲ្យមកសាកឲ្យមកភ្លក់ពីព្រោះថាពេលណាដែលបងប្អូនធ្វើសកម្មភាពបែបនេះអតិថិជននឹងគិតថាបងប្អូនគឺជាអ្នកលក់ហើយអាម្នាក់នេះគាត់នេះគាត់នោះជាយើងចង់បង្ខំខ្ញុំឲ្យទិញផលិតផលខ្ញុំមិនទិញនោះទេអរិនីចូលបងប្អូនគិតអំពីចំណុចដែលអ្វីដែលជាគុណសម្បត្តិនៅក្នុងការធ្វើទីផ្សារហើយនិងគុណសម្បត្តិនៅក្នុងការលក់មួយវិញទៀតពេលខ្លះបងប្អូនគិតថាការធ្វើទីផ្សាររបស់ខ្ញុំប្រកាសជាជោគជ័យដោយសារតែខ្ញុំមានផលិតផលថ្មីខ្ញុំមានអីវ៉ាន់ថ្មីខ្ញុំមានផលិតផលនាំចូលមកថ្មីស្តុកថ្មីសេរីទំនើបមានសម្ភារៈបរិក្ខារសម្បូរបែបផ្សំសំចៃមានតម្លៃល្អមានផ្សេងផលិតផលរបស់បងប្អូនទាំងនោះប្រកាសថាវាអាចល្អដូចអ្វីដែលបងប្អូនលើកឡើងពេលដែលបងប្អូនសបស្រាយនៅក្នុងមេតិកានៃការធ្វើទីផ្សាររបស់បងប្អូនបងប្អូនជាយំបង្ហាញពី product feature បង្ហាញពីអ្វីផ្សេងៗដែលមានអត្ថប្រយោជន៍ផ្សេងៗដែលមាននៅក្នុងនោះប៉ុន្តែបងប្អូនធ្លាប់សង្កេតឃើញថាពេលណាដែលបងប្អូនបង្ហាញអ្វីទាំងនោះប៉ុន្តែវាមិនបានទទួលនៅលទ្ធផលនោះទេតើមូលហេតុទាំងនោះមកពីអ្វីបានន័យថានេះគឺជាដំណាក់កាលទី2ទេអ្វីដែលបងប្អូនយកមកធ្វើនេះគឺក្នុងដំណាក់កាលទី2នៃការផ្សព្វផ្សាយទេដំណាក់កាលទី1នៃការផ្សព្វផ្សាយបងប្អូនត្រូវគិតអំពីតើអតិថិជនគាត់ទិញនៅផលិតផលរបស់យើងទិញដោយរបៀបណាហើយចិត្តរបស់គាត់គិតយ៉ាងម៉េចចំពោះការទិញឬក៏ការផ្សព្វផ្សាយរបស់យើងមិនមែនតែយើងបង្ហាញផលិតផលទៅមុនសម្បូរបែបបែបនេះបែបនោះស្រាប់ពេលអតិថិជនគាត់ជួនកាលគាត់មើលបានត្រឹមតែមើលរហូតដល់គាត់អស់រំលងក៏មានបច្ច័យនៃអតិថិជនគាត់បានគិតនោះគឺគាត់គិតថារបៀបនៃការធ្វើទីផ្សារឬក៏របៀបនៃការលក់របស់បងប្អូននេះកំពុងតែបង្ខំគាត់ឬក៏កំពុងតែបង្ហាញពីលំនាំស្រាលឬក៏ចំណាប់អារម្មណ៍មួយមួយមកកាន់គាត់ហើយនេះបងប្អូនត្រូវគិតអំពីវិធីសាស្ត្រហើយនិងតិចនិចក្នុងការលក់ជាចុងក្រោយអ្វីដែលខ្ញុំចូលរួមនៅក្នុងវីដេអូនេះគឺមានប្រព័ន្ធនេះហើយ
បើសិនបើបងប្អូនមានអ្វីដែលចែករំលែកមកកាន់ខ្ញុំឬក៏នៅក្នុងវីដេអូនេះបងប្អូនអាចចែករំលែកបានអំពីតកតងតំណងទីសាស្ត្រក្នុងការដុះឬក៏របៀបនៃការធ្វើមេតិកាទីផ្សារជាចុងក្រោយសូមជូនពរបងប្អូនទាំងគ្នាទទួលបានជោគជ័យនៅគ្រប់ភារកិច្ចជំនាញកិច្ចការរបស់បងប្អូនហើយនឹងសូមជូនពរបងប្អូនមានសុខភាពល្អមានដំណើរជីវិតបានល្អប្រសើរសូមអរគុណ។